ស្លាប់បែបណាដែលល្អបំផុតសំណួរនេះគ្មានអ្នកណាគេចផុតឡើយអ្នកខ្លះនិយាយថាស្លាប់បែបមិនឈឺគឺល្អបំផុតស្លាប់បែបដេកលក់ហើយទៅតែម្ដងគឺសំណាងល្អស្លាប់បែបមានលុយគឺគ្រប់គ្រាន់តាមពិតការស្លាប់ដែលល្អវាមិនបានវាស់គ្នាត្រង់វិធីស្លាប់តែវាស់ត្រង់សភាពផ្លូវចិត្តនៅពេលស្លាប់ដែលល្អបំផុតនោះគឺស្លាប់ដោយមិនចងកម្មខឹងអ្នកណានៅក្នុងចិត្តមិនខឹងមិនគុំគួនមិនចងអាឃាតមិនមានការស្ដាយរហូតដល់ដាច់ខ្យល់និយាយពាក្យណាដែលគួរនិយាយសំទោសមនុស្សដែលគួរសំទោសឲ្យអភ័យដល់ជីវិតដែលបានកើតមកស្លាប់ដែលល្អបំផុតមិនមែនស្លាប់របៀបជាមនុស្សដែលមានគ្រប់យ៉ាងតែជាមនុស្សដែលអាចទម្លាក់ចុះគ្រប់យ៉ាងបានប្រឡែងចោលរឿងកូនរឿងទ្រព្យរឿងកេរ្តិ៍ឈ្មោះរឿងតួខ្លួនព្រោះចង់បញ្ចប់មិនមានអ្នកណាតាមយើងទៅបានក្រៅពីសភាពចិត្តរបស់យើងបើទោះជាយើងដេកស្លាប់នៅលើកន្ទេលចាស់តែចិត្តយើងស្ងប់គឺយើងបានទៅកើតនៅទីទួលដែលល្អតែបើចិត្តយើងនៅហួងហែងនៅមានជាប់ចម្ពាក់ទោះបីជាដេកស្លាប់នៅលើគ្រែដែលថ្លៃចិត្តក៏មិនស្ងប់គឺមិនល្អទេតែការស្លាប់បែបណាដែលល្អគឺការស្លាប់បែបចិត្តស្រាលចិត្តស្ងប់មិនជាប់ចម្ពាក់នឹងអ្នកណាហើយអ្វីដែលល្អនោះគឺយើងមិនរងចាំថ្ងៃស្លាប់គ្រាន់តែថ្ងៃនេះប្រើជីវិតដោយមិនសាងកម្មបន្ថែមឲ្យអភ័យឲ្យបានច្រើនសាងអំពើល្អឲ្យពេញទំហឹង